អើយតោះថ្ងៃនេះខ្ញុំមកនិយាយអា140,000យើងតប្រហែលពុកម៉ែបងប្អូនអង្គុយចាំមើលខ្ញុំហីថ្ងៃហ្នឹងខ្ញុំទៅមកដល់ផ្ទះមិញដែរទេព្រោះអឺថ្ងៃហ្នឹងគឺចុះធ្វើការមួយថ្ងៃពេញហីហើយតាក់តងនឹងអា140,000ឥឡូវនេះគឺមាន2ពណ៌ដោយសារតែខ្ញុំទៅយកពណ៌ខៀវបានមួយទៀតអីហើយទាំងអស់វាមាន3ពណ៌ប៉ុន្តែអាខៀវនេះអានេះខ្មៅខៀវហើយនឹងមួយទៀតស្វាយបែកឈាមជ្រូកឈាមជ្រូកបែកស្វាយទាំងអស់គ្នាអញ្ចឹងអាស្វាយបែកឈាមជ្រូកនឹងអស់បាត់ហើយទាំងអស់គ្នាអើយអានោះក៏ស្អាតដែរណាអញ្ចឹងខ្ញុំឲ្យទាំងអស់គ្នាមើលថាពីរពណ៌ហ្នឹងវារបៀបម៉េចពីព្រោះដោយសារតែកុំអីក៏វាត្រូវ3ពណ៌ដោយសារតែអាពណ៌ឈាមជ្រូកបែកស្វាយហ្នឹងគឺអស់បាត់ហើយអញ្ចឹងនៅសល់តែខៀវខៀវបែកស្វាយហ៎ឃើញស្អាតទេបងប្អូនគ្នាឃើញទេខៀវបែកស្វាយហើយនឹងខ្មៅយេខ្មៅសុតក៏បាននេះក៏បានដែរណាស្អាតណាមើលអ្នកនរគ្នាឃើញទេស្អាតហើយខ្ញុំអត់តបានរៀបចំរៀបរយអីទេទាំងអស់គ្នាអើយមានអ្នកទាំងអស់គ្នាដែលឃើញតាម TikTok ហ្នឹងគាត់ chat មកសួរថាមានអីខ្លះឲ្យគាត់អីខ្លះឲ្យគាត់អញ្ចឹងខ្ញុំក៏ប្រាប់គាត់ថាខ្ញុំអត់តរៀបចំហើយទេអញ្ចឹងបងឯងមិនបាច់តន់ផ្ញើលុយផ្ញើអីមកទេតែបើឲ្យបានបងត្រូវការនៅពេលខ្ញុំរៀបចំហើយខ្ញុំនឹង chat សួរគាត់ថាគាត់ត្រូវការអត់បើគាត់អត់ត្រូវការខ្ញុំលក់ឲ្យគេអ្នកត្រូវការហ្នឹងខ្ញុំណាចឹងខ្ញុំអត់តន់យកលុយទេដោយសារតែអីវ៉ាន់ខ្ញុំរៀបអត់តន់ហើយអញ្ចឹងខ្ញុំតេស្តអត់តន់អស់ខ្ញុំអត់តន់យកលុយទេអញ្ចឹងឥឡូវខ្ញុំនឹង test update app វាឡើងទាំងអស់បន្ទាប់មកទៀតខ្ញុំនឹង test download game ជាពិសេស Mobile Legends ហ្នឹងសម្រាប់អ្នកចង់ទិញអាហ្នឹងយកទៅទីមួយទិញយកទៅប្រើប្រាស់ទូទៅទិញយកទៅប្រើប្រាស់ទូទៅបន្ទាប់មកទៀតអបសុកចង់កែកុនលេងហ្គេមបានណាលេងហ្គេមបានប៉ុន្តែមិនមែនជាប្រភេទទូរស័ព្ទយកទៅលេងហ្គេមសុតសាតអត់ទេខ្ញុំមក recommend នេះអានេះមិនមែនជាប្រភេទទូរស័ព្ទយកទៅលេងហ្គេមសុតសាតទេអ្នកទាំងអស់គ្នាមើលមើលហើយចែប៉ុន្តែយកទៅប្រើប្រាស់ទូទៅមកឆ្ងាញ់អបសុកលេងហ្គេមបានប៉ុន្តែវាមិនដល់ថ្នាក់លេងហ្គេមត1ម៉ោង2ម៉ោង3ម៉ោងអីទេទូរស័ព្ទណាក៏ដោយទូរស័ព្ទណាក៏ដោយលេងហ្គេមដល់ថ្នាក់ហ្នឹងវាអត់ដល់អត់មានទេអត់មានទេអញ្ចឹងវាមានប្រភេទពួកទូរស័ព្ទដែលលេងហ្គេមក៏ប៉ុន្តែត្រូវចាំថាទូរស័ព្ទគ្រប់យ៉ាងក៏ដោយទូរស័ព្ទប្រភេទផលិតមកជាប្រភេទ gaming ក៏ដោយក៏វានៅតែធ្លាក់ធ្លាក់ថ្មវានិយាយនោះវាចុះចុះកម្លាំងចុះអីគ្រប់យ៉ាងជាធម្មតាទេអាហ្នឹងបើយើងលេងហ្គេមធំធំទៀតអាហ្នឹងវាទៅហើយជាទូទៅរបស់ប្រើប្រាស់តែប្រើដូចវាសឹកហើយយើងប្រើតែប្រើសឹកហើយអញ្ចឹងដូចគ្នាអញ្ចឹងគឺមាន2ពណ៌ហ្នឹង2ពណ៌បច្ចុប្បន្នគឺមាន2ពណ៌ហ្នឹងហើយតម្លៃតែ140,000ទេ140,000ទេ140,000ទេហើយ screen នេះទាំងអស់គ្នាខ្ញុំទៅយកមកដែរទីទៀតខ្ញុំនឹងរៀបចំនៅពេលដែលខ្ញុំរៀបចំឲ្យភ្ញៀវបានខ្ញុំនឹងបិទ screen នឹងថែមឲ្យគាត់មួយទៀតណាទាំងអស់គ្នាណាអញ្ចឹងគឺអែមមែនតើតែសបកស្អីកំភៃខ្ញុំនឹងព្យាយាមរៀបចំឲ្យมันស្អាតប៉ុន្តែថ្ងៃហ្នឹងការងារខ្ញុំច្រើនអញ្ចឹងខ្ញុំអត់បានរៀបចំអីវ៉ាន់ហ្នឹងខ្ញុំនិយាយតាមត្រង់ខ្ញុំ chat ប្រាប់ភ្ញៀវវិញថាថ្ងៃហ្នឹងរៀបចំអត់តាន់ទេដោយសារតែជាប់ការងារផ្ទាល់ខ្លួនយើងរៀបចំអីវ៉ាន់នេះឲ្យភ្ញៀវអត់បានទេអញ្ចឹងតែបើរៀបចំអត់បានរៀបចំស្អាតអត់ល្អអត់ចេញឲ្យភ្ញៀវណាអាហ្នឹងសម្រាប់ខ្ញុំ